លោកត្រាំអាចនឹងបើកការវិប្រហារតាមផ្លូវអាកាសទ្រង់ទ្រីធំលើអ៊ីរ៉ង់ខណៈរបបផ្ដាច់ការប្រទេសនេះបន្តសម្លាប់ក្រុមបាតកោរាប់រយនាក់សារព័ត៌មាន Daily Express របស់ចក្រភពអង់គ្លេសចុះផ្សាយនៅថ្ងៃទី11មករាឆ្នាំ2026នេះថារដ្ឋបាលលោកត្រាំបានចាប់ផ្ដើមការពិភាក្សាបឋមតាក់ទងទៅនឹងជំរឿយោធាដែលអាចកើតមានប្រឆាំងទៅនឹងអ៊ីរ៉ង់រួមមានទាំងការរំពឹងទុកនៃការវិប្រហារតាមផ្លូវអាកាសទ្រង់ទ្រីធំដែលផ្ដោតលើទីតាំងយោធាកិច្ចពិភាក្សាទាំងនេះផ្ដោតលើការធ្វើផែននិងការបន្ទាន់ប្រសិនបើរបបអ៊ីរ៉ង់អនុវត្តការបង្ក្រាបយ៉ាងខ្លាំងនិងបង្ហូរឈាមលើការតវ៉ាទូទាំងប្រទេសដែលកំពុងរីកដុះដាលដោយផ្សិតនៅពីពេញប្រទេសកិច្ចពិភាក្សានៅតែស្ថិតក្នុងដំណាក់កាលដំបូងដោយគ្មានការសម្រេចចិត្តចុងក្រោយណាមួយត្រូវបានធ្វើឡើយហើយក៏គ្មានចលនាទ្រព្យសម្បត្តិយោធាឬកងកម្លាំងអាមេរិកកំពុងដំណើរការនៅឡើយទេទោះជាយ៉ាងណាក៏ដោយការពិភាក្សាផ្ទៃក្នុងឆ្លុះបញ្ចាំងពីស្ថានភាពត្រៀមខ្លួនកាន់តែខ្លាំងនៅក្នុងក្រុមប្រឹក្សាសន្តិសុខជាតិខណៈដែលស្ថានភាពនៅក្នុងទីក្រុងតេរ៉ង់មិនអាចទូទីបានទុកជាមុនប្រទេសអ៊ីរ៉ង់កំពុងធ្លាក់ចូលក្នុងវិបត្តិដ៏ធំបន្ទាប់ពីប្រជាជនរាប់លាននាក់បាននាំគ្នាក្រោកឈរធ្វើបាតកម្មប្រឆាំងមេដឹកនាំផ្ដាច់ការនៅក្នុងបណ្ដាទីក្រុងចំនួន180ការបះបោរចុងក្រោយនេះជំរុញដោយផលវិបាកដ៏ធ្ងន់ធ្ងរនៃបញ្ហាសេដ្ឋកិច្ចដែលកាត់ឡើងក្រោយទណ្ឌកម្មរបស់សហរដ្ឋអាមេរិកដ៏យូរអង្វែងនេះបើតាមរបាយការណ៍របស់សារព័ត៌មាន The Wall Street Journal ការធ្លាក់ចុះយ៉ាងគំហុកនៃប្រាក់រៀលនិងអតិផរណាលើ 40% បានរុញច្រានប្រជាជនឲ្យផ្ទុះកំហឹងខ្លាំងបំផុតការចាប់ខ្លួនមេដឹកនាំវេណេស៊ុយឡានីកូឡាស់ម៉ាដូរ៉ូកាលពីដើមខែមករាឆ្នាំ2026ដែលជាសម្ព័ន្ធមិត្តសេដ្ឋកិច្ចដ៏សំខាន់របស់ទីក្រុងតេរ៉ង់ក៏បានធ្វើឲ្យសេដ្ឋកិច្ចរបស់ប្រទេសនេះកាន់តែតានតឹងនិងបង្កើនភាពប្រែប្រួលឈានទៅរកការដួលរលំសកម្មជនសិទ្ធិមនុស្សនៅអ៊ីរ៉ង់បានកត់ត្រាយ៉ាងហោចណាស់មានមនុស្សចំនួន65នាក់ត្រូវបានសម្លាប់ចាប់តាំងពីការតវ៉ាបានផ្ទុះឡើងភាគច្រើនក្នុងចំណោមអ្នកតវ៉ាដែលត្រូវបានកងកម្លាំងសន្តិសុខវាយប្រហារប្រើប្រាស់គ្រាប់ពិតនៅក្នុងទីក្រុងដូចជាទីក្រុងការ៉ាចទីក្រុងបានដាកាងហ្គាននិងអ៊ីឡាមមនុស្សជាង2300នាក់ត្រូវបានចាប់ខ្លួនរួមទាំងអនិច្ចជនជិត200នាក់និងនិស្សិតសាកលវិទ្យាល័យរាប់សិបនាក់របាយការណ៍ពីព័ត៌មានអំពីរបួសធ្ងន់ធ្ងរពីការបាញ់គ្រាប់កាំភ្លើងកាឡាស់នីកូវនិងគ្រាប់កាំភ្លើងបាញ់សត្វដើម្បីបង្ក្រាបចលនានេះអាញាធិបតេយ្យអ៊ីរ៉ង់បានផ្ដាច់អ៊ីនធឺណិតស្ទើរតែទាំងស្រុងក្រសួងស៊ើបការសម្ងាត់ក៏បានផ្ញើសារជាលិលាអក្សរដោយជំរុញឲ្យប្រជាពលរដ្ឋរាយការណ៍ពីអ្នកតវ៉ាដូចគ្នាចំពោះអំពើក្បត់ជាតិដោយឡែកបើតាមគេហទំព័រ Iran International បានសរសេរនៅថ្ងៃទី11មករានេះថាការប៉ាន់ស្មានអភិរក្សបំផុតបានបង្ហាញថាយ៉ាងហោចណាស់មនុស្ស2000នាក់ត្រូវបានសម្លាប់ក្នុងកំឡុងពេល48ម៉ោងកន្លងទៅនេះយើងមិនអាចផ្ទៀងផ្ទាត់បានទេថាការចុះផ្សាយរបស់សារព័ត៌មាន International Iran នេះត្រឹមត្រូវដែរឬអត់អំពីអ្នកស្លាប់នោះទេប៉ុន្មានថ្ងៃមុននេះនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបានកោះប្រជុំ5ម៉ោងដើម្បីពិភាក្សាអំពីលទ្ធភាពនៃការវាយប្រហារលើអ៊ីរ៉ង់លោកត្រាំបានគម្រាមឲ្យថាសហរដ្ឋអាមេរិកនឹងចូលអន្តរាគមន៍បើសិនអ៊ីរ៉ង់បង្ក្រាបពលរដ្ឋនិងសម្លាប់មនុស្សកាន់តែច្រើនដោយឡែកសមាជិកសភាមកពីគណៈបក្សសាធារណរដ្ឋនិងជាមនុស្សដ៏មានឥទ្ធិពលម្នាក់បានព្រមានថាសហរដ្ឋអាមេរិកអាចនឹងសម្លាប់ក្រុមមេដឹកនាំអ៊ីរ៉ង់ប្រសិនបើពួកគេបន្តការសម្លាប់រង្គាលពលរដ្ឋរបស់ខ្លួនដែលតវ៉ាដោយសន្តិវិធី